វានឹងបញ្ជាក់ថា you get all notification សម្រាប់កុំព្យូទ័រលោកអ្នកសូមចុចទៅពាក្យ subscribe ហើយចុចសញ្ញាកណ្ដឹងនោះវានឹងលោតដាក់ថា get a notice about every new video ស្វាគមន៍កម្មកាន Channel Cambodia Daily 24ទាំងអស់គ្នាបាទនេះគឺជារូបមួយសន្លឹករបស់លោកសូជីអូជាមួយនឹងកញ្ញាម៉ារីម៉ាជាមួយនឹងកូនស្រីដែលគួរស្រឡាញ់ដែលបាទមានមុខមាត់បាទគួរឲ្យខ្នាក់ខ្នក់ខ្នាញ់ខ្លាំងមែនតើបាទអញ្ចឹងនៅថ្ងៃ Valentine Day ផងដែរកញ្ញាម៉ារីបានសំទោសអ្នកនាងម៉ារីម៉ាក៏បានបង្ហោះរូបបាទភាពជាច្រើនសន្លឹកនៅលើបណ្ដាញសង្គមបាទ Instagram របស់ខ្លួនដែលមានអ្នក Like បាទជាច្រើនផងដែរតែក្នុងនោះគឺបង្កប់អត្តន័យខ្លាំងមែនតើមកជាមួយនឹងរូបថតដល់ Speed ដែលធ្វើឲ្យបានអ្នកគ្រប់គ្រងគឺលើសជាតិស្គាល់ជាមួយនឹងរូបភាពរបស់កញ្ញាបាទសំទោសគឺអ្នកនាងម៉ារីម៉ាលឹងលោកសូជីអូបាទចឹងយើងទៅទស្សនាទាំងអស់គ្នាជាមួយនឹងតារាដ៏ល្បីនៅក្នុងប្រទេសហ្វីលីពីនបាទពិតជាស្រស់ស្អាតមែនតើមករូបភាពរបស់គាត់ដែលធ្វើឲ្យពួកខ្ញុំនេះគឺលើសជាតិស្គាល់ដែរបាទកូនស្រីបាទស្អាតមែនតើមកចឹងមានកូនស្រីបែបនេះពិតជាបាទសំណាងខ្លាំងមែនតើមកចឹងមិនថាសុភាពនារីទេដែលគាត់ទើបតែរៀបការស្វែងស្វែងគាត់មានបាទបុតនៅក្នុងអផ្ទៃឬក៏សម្រារួចគឺមានមុខបែបនេះពិតជាគួរឲ្យខ្នាញ់ខ្លាំងមែនតើទោះបីជាបាទជាម្ដាយរបស់គេក៏ដោយហើយលោកឪពុកក៏ស្រឡាញ់ខ្លាំងមែនតើឲ្យតែមានកូនមុខបាទស្អាតដល់ខ្លាំងតានេះបាទនៅប្រទេសហ្វីលីពីនផងដែរបាទកំពូលតារាសម្ដែងស្រីដ៏ល្បីនាងម៉ារីម៉ាឬហៅថាម៉ារីរីវ៉ាណានិងស្វាមីបានជាប់ឈ្មោះជាគូស្វាមីភរិយាដែលមានសុភមង្គលខ្លាំងជាងគេក្នុងប្រទេសនិងមានប្រជាប្រិយភាពលើលប់នៅក្នុងប្រទេសហ្វីលីពីនផងដែរហើយជារឿងរឿយនេះទាំងពីរក៏តែងតែបង្ហោះនៅរូបភាពផ្អែមល្ហែមដែលមានសុភមង្គលក្នុងក្រុមគ្រួសារជាមួយគ្នានៅលើបណ្ដាញសង្គម Facebook បង្កើតទំនាក់ទំនងជាមួយគ្នាអ្នកគ្រប់គ្រងមិនទៅអខានប៉ុន្មាននោះទេជាក់ស្ដែងនៅថ្ងៃនេះដល់រៀបចំនៅក្នុងថ្ងៃបុណ្យនៃសេចក្ដីស្រឡាញ់ផងនៅលើ Facebook ផ្លូវការរបស់កម្ពុជាស្ដែងស្រីគឺម៉ារីម៉ាបានផុសរូបភាពចាស់ចាស់ដែលកំពុងថើបគ្នាដែលមានភាពផ្អែមល្ហែមជាមួយនឹងលោកឌីងដុងដែលជាស្វាមីយ៉ាងរ៉ូមែនទិកព្រមជាមួយនឹងភាពបញ្ជាក់ថាស្នេហាដ៏ធំទៅកាន់ស្វាមីប៉ុន្មានឃ្លាដូច្នេះថា I start to believe in a forever when I meet you I love you so much ខ្ញុំចាប់ផ្ដើមជឿជារៀងរហូតនៅពេលដែលខ្ញុំបានជួបអ្នកខ្ញុំស្រឡាញ់អ្នកខ្លាំងណាស់ហើយពិតជារំភើបចំនួនណាស់ដើម្បីស្វាគមន៍ថ្ងៃអធិវាបុណ្យនៃសេចក្តីស្រឡាញ់ថ្ងៃទី14ខែកុម្ភៈឆ្នាំ2018នេះម៉ារីម៉ាបង្ហោះសុទ្ធតែរូបថើបគ្នាយ៉ាងផ្អែមល្ហែមជាមួយនឹងស្វាមីធ្វើអ្នកគ្រប់គ្រងបាសឡាងអៀនពេលឃើញរូបរបស់អ្នកទាំងពីរបាទរួចអញ្ចឹងពិតជាស្រស់ស្អាតមែនទែនជាមួយនឹងរូបភាពកម្រនឹងបានឃើញនៅពេលដែលអ្នកទាំងពីរបានស្រឡាញ់គ្នាបាទថ្មីថ្មោងរូបភាពនេះគឺពិតជាយូរខ្លាំងមែនទែនជាមួយនឹងម៉ារីម៉ាជាមួយនឹងលោកសូជីអូបើចឹងប្រិមិត្តយល់យ៉ាងណាដែរជាមួយនឹងបាទតារាទាំងពីរនោះក្នុងប្រទេសហ្វីលីពីនបើចឹងខ្ញុំសូមបញ្ចប់ព័ត៌មានមួយនេះផងដែរ